សែមបងប្អូនថ្ងៃនេះខ្ញុំធ្វើវីដេអូមកបេះសាមេវមកសុភានិយាយទៅមកសុភាការងារដូចជាឆក់ប្លន់តរ៉េនលួចសាម៉ៅបើអាអូននៅលើនេះលួចសពនេះតូចគូទួយអីលើមកដល់សឡូតបងប្អូនមកដល់សឡូតមានចោលបេះសាម៉ៅផងអីផងអូអាអូននេះវិញដាក់ចដើលួចបេះរបស់គេបណ្ដោយអឺអូនឯងអ្នកលួចបេះឬក៏អ្នកចែកចាយអូនមុខ ឡងដួលជួយដឹកខ្ញុំបោះមួយទៅ បោះមួយឯងចោអូននៅលើដើមអូនឯងដួយអីគេ អូននៅលើនៅមុខហ៎ខែថ្មិញអូយអា បាញ់តើគិតថាព្រិចមែន អូអានេះហៅស្កាយគេអូន បាទការត្រេនបង បាទការត្រែនឯងត្រែនឯងទៅកូនអូន បងបងត្រេនសឡូតបងត្រេនសឡូត ត្រេនអូខេ នេះត្រែនតឡូនបងប្អូននេះ អើប្រភេទពូជសាមរៃបងពូជសា អូ មរៃ ត្រែនអត់ត្រែនត្រែនពុយសាមរៃ ពុយអូយជី តែ តែ បងឯងជួយពូជសាមរៃទៅបានម្ដង អូដល់កត្រែនឯងនឹងក៏ហូមអីអូ បាទ ត្រង់ស៊ីកើតទេនេះ មើល បើមិនហូបមួយមើល ហូបបងហូបបង ទៅមើលងាប់អឺមិនឆ្វាត់ នេះនេះ ត្រែនឯងឆ្វាត់ដល់អូន ដូចក្តោណាស់ខ្លះ បោះចោលបង អាសិនមើលមើលអូយចុយ អាមែន បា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 ករណីប្រុសម្នាក់កំពុងតែបេះសាម៉ៅចោលចោលបេះសាម៉ៅកំពុងតែសម្លឹងចង់សម្លឹងឡើង លឿមចាស់គេមើលអើយអាមែនអាករណីបរោះពីរនាក់ឡើងមកកាត់សាមអត់ស្រស់ស្រស់អានឹងដើមមិនខ្លាចម្ចាស់គេសំបីតែបន្តិចអាវាលេបង ងាប់ម៉ែយឺចូលមកអី បាទដូចនៅក្នុងវីដេអូដែលបងប្អូនបានឃើញអញ្ចឹងគឺខែនេះខែត្រេនបោះសំឡូតហើយនឹងខែសាម៉ៅហើយខែមង្គុតខែអីជាច្រើនបងប្អូនអញ្ចឹងបើសិនជាបងប្អូនចង់ឲ្យខ្ញុំធ្វើវីដេអូបែបបេះត្រេនបេះសាម៉ៅឬក៏បេះផ្លែឈើផ្សេងៗនៅសឡូតខេត្តបាត់ដំបងបងប្អូនអាចចូល comment បានជួបគ្នានៅវីដេអូក្រោយអរគុណ bye bye.